ជំពូកទី 61 កវីសមុទ្រនាទីខរដូវក្រោយមកព្រះសាស្តាទ្រង់ពុតដំណើរឆ្ពោះទៅកាន់តំបន់នានានៅទិសខាងកើតព្រះអង្គទ្រង់ឈប់សម្រាកព្រះកាយនៅក្នុងក្រុងវេសាល័យនិងកម្ពាថ្ងៃមួយនោះក្នុងពេលព្រះអង្គនឹងព្រះភិក្ខុសង្ឃទាំងឡាយកំពុងតែនិមន្តតាមដងផ្លូវឆ្ពោះទៅកាន់សមុទ្រប្រកួតដំនឹងព្រះភិក្ខុសង្ឃទាំងឡាយបានឈប់ពិភាក្សាជាមួយអ្នកនេសាទត្រីដូចចំណាស់ម្នាក់ អ្នកនេសាទត្រីនោះមានមាឌធំដំបងនិងមានស្បែកសម្បុរទង់ដែងរោលដោយកម្ដៅថ្ងៃនៅពេលព្រះអានន្ទសួរថាមនុស្សអ្នកនេសាទតើអ្នកមានមនោសញ្ចេតនាយ៉ាងណាដែរចំពោះសមុទ្រអ្នកនេសាទត្រីបង្គំទូលថាបើពិតលោកម្ចាស់ខ្ញុំប្រកាសថាស្រឡាញ់សមុទ្រដោយហេតុថាទី 1 សមុទ្រមានឆ្នេរជ្រាលទេអាចស្រួលអស់ទូកនិងសំណាញ់ទី 2 សមុទ្រស្ថិតនៅនឹងថ្កល់មួយកន្លែងមនុស្សមិនពិបាកស្វែងរកវាទេទី 3សមុទ្រមិនដែលរក្សាសាកសពទេវាតែងផាត់សាកសពទៅលើច្រាំងជានិច្ចទី 4ទន្លេនិងស្ទឹងទាំងឡាយមានទន្លេកុងគាស្ទឹងយមុនាស្ទឹងអជារវតីស្ទឹងសារាយុស្ទឹងមហីតែងហូរចាក់សមុទ្រនិងទឹកឈ្មោះខ្លួនពីខាងក្រោយសមុទ្រទទួលទឹកទន្លេនិងស្ទឹងទាំងឡាយបានដូចគ្នាទី 5 ទោះបីជាទន្លេនិងស្ទឹងទាំងឡាយហូរចាក់បំពេញសមុទ្រទាំងថ្ងៃទាំងយប់យ៉ាងណាក៏ដោយក៏សមុទ្រនៅមានកម្រិតកម្ពស់ទឹកដដែលទី 6 ទឹកសមុទ្រតែមានរសជាតិប្រៃជានិច្ចទី 7 សមុទ្រជាប់ជាមួយនៅផ្កាថ្មដ៏ល្អគុជខ្ចងនិងត្បូងដ៏មានតម្លៃជាច្រើនទី 8 សមុទ្រផ្ដល់ជំរកដ៏សុខសាន្តដល់សត្វរាប់ពាន់មុខ តាំងអំពីសัตว์មានទំហំរាប់រយម៉ែត្ររហូតដល់សัตว์មានទំហំតូចជាងគូទមជ្ជុលឬលំអងត្រីទៀតផងបបិតលោកម្ចាស់លោកម្ចាស់អាចតតឃើញថាខ្ញុំប្រកាសរណាស្រឡាញ់សមុទ្រប៉ុណ្ណាហើយប្រណនសម្លឹងមើលមុខអ្នកនេសាទត្រីដោយសេចក្តីកោតសរសើរក្នុងចិត្តថាថ្វីបើគាត់គ្រាន់តែជាអ្នកនេសាទសាមញ្ញម្នាក់សោះតែគាត់ចេះនិយាយពីរសដូចជាកវីអញ្ចឹងប្រណនក៏បែរប្រភាក់ឈ្មោះទៅរកប្រពុត រួចហើយបង្គំទូលថាបបិតប្រងដូចចម្រើនអ្នកនេសាទត្រីនេះមានវោហារសរសើរចំពោះសមុទ្រអីក៏ពីរោះម្លេះគាត់ស្រឡាញ់សមុទ្រដូចគ្នានឹងខ្ញុំព្រះអង្គស្រឡាញ់ព្រះអរិយសច្ចធម៌ដែរតើខ្ញុំព្រះអង្គទាំងឡាយអាចដឹងឮខ្លះទៀតអំពីការទូមានរបស់ព្រះអង្គក្នុងរឿងសមុទ្រនេះដែរឬទេព្រះសាស្តាទ្រង់ញញឹមរួចទ្រង់ចង្អុលប្រាប់ទៅព្រះភិក្ខុសង្ឃទាំងឡាយ រួមទាំងបរិសអ្នកនេសាទត្រីផងឲ្យទៅគង់នឹងអង្គុយលើផ្ទាំងថ្មមួយដុំធំនៅចិត្តទីនោះព្រះអង្គទ្រង់ត្រាស់ថាមនុស្សអ្នកនេសាទជាសម្លាញ់អ្នកបានពោលរៀបរាប់នៅលក្ខណៈដ៏អស្ចារ្យនៃសមុទ្រទាំង 8 យ៉ាងប្រាប់យើងរួចហើយឥឡូវនេះតថាគតនឹងរៀបរាប់អំពីលក្ខណៈអស្ចារ្យ 8 យ៉ាងនៃមគ្គធម៌ប្រាប់អ្នកនិងព្រះភិក្ខុសង្ឃទាំងឡាយវិញម្ដងចូលអ្នកទាំងឡាយផ្ទៀងសោតតាស្ដាប់ដោយគោរពចុះទី 1 ព្រះធម៌មិនខុសគ្នាអំពីសមុទ្រដែលមានច្រាំងទេងាយស្រួលដល់អ្នកនេសាទក្នុងការអូសទូកឬអូសសំណាញ់នោះទេព្រះធម៌អាចអប់រំមនុស្សគ្រប់រូបឲ្យចម្រើនលូតលាស់អំពីងាយស្រួលទៅពិបាកពីទាបទៅខ្ពស់ពីរយៈទៅជ្រៅព្រះធម៌មានទំហំធំល្មមអាចជាទីស្នាក់អាស្រ័យនៃជនគ្រប់រូបអ្នកណាក៏អាចទទួលមគ្គបានទោះបីជាក្មេងក្តីចាស់ក្តីអ្នកចេះដឹងក្តីអ្នកមិនចេះដឹងក្តី មនុស្សម្នាក់ៗអាចស្វែងរកវិធីទាំងឡាយដែលសមរម្យទៅនឹងសេចក្តីត្រូវការរបស់ខ្លួនទី 2 ពាក្យថាសមុទ្រស្ថិតនៅនឹងថ្កល់មួយកន្លែងចំពោះព្រះធម៌វិញក៏ដូចឆ្នោះដែរគោលការណ៍សម្រាប់បង្ហាត់បង្រៀនក៏មិនផ្លាស់ប្ដូរដែរសិក្ខាបទបានបញ្ចេញឲ្យឃើញយ៉ាងច្បាស់លាស់ព្រះធម៌ស្ថិតនៅក្នុងទីណាដែលមានមនុស្សសិក្សានិងហាត់រៀនអំពីគោលការណ៍និងសិក្ខាបទព្រះធម៌មិនដែលបាត់បង់ឬច្រឡំកន្លែងឡើយទី 3 ពាក្យថាសមុទ្រមិនដែលរក្សាសាកសពចំពោះព្រះធម៌វិញក៏មិនសន្តោសដល់អវិជ្ជាសេចក្តីខ្ជិលច្រអូសឬការបំពានលើសិក្ខាបទដែរអ្នកមិនខំរៀនសូត្រនឹងជួបប្រទះនៅការនិន្ទារិះគន់ជាយថាហេតុអំពីសហគមន៍ទី 4 ពាក្យថាសមុទ្រអាចទទួលទឹកពីទន្លេនិងស្ទឹងទាំងអស់បានដូចគ្នាចំពោះព្រះធម៌វិញក៏អាចទទួលមនុស្សមកពីគ្រប់វណ្ណៈដូចគ្នាពាក្យថាទន្លេនិងស្ទឹងដែលហូរចាក់ក្នុងសមុទ្រដោយទុកឈ្មោះរបស់វាចោលពីក្រោយ
ក៏ដូចជាអ្នកដែលចូលទៅក្នុងមគ្គដោយទុកវណ្ណៈគ្រួសារនិងមុខតំណែងពីមុនចោលពីក្រោយដើម្បីទទួលឈ្មោះថ្មីជាភិក្ខុដែរទី5ពាក្យថាទឹកសមុទ្រមានកម្ពស់កម្រិតទឹកដដែលជារៀងរហូតនោះចំពោះព្រះធម៌ក៏ស្ថិតនៅដដែលរហូតមិនថាមានមនុស្សច្រើនឬតិចគោរពបូជាឡើយព្រះធម៌មិនអាចរាប់បានដោយចំនួនទេទី6ពាក្យថាសមុទ្រមានរសជាតិប្រៃជានិច្ចចំពោះព្រះធម៌វិញថ្មីបើព្រះធម៌បានធ្វើឲ្យធូរស្បើយនៅមគ្គរាប់មិនអស់និងថ្មីបើមានវិធីច្រើនរាប់មិនអស់នៃការអនុវត្តក៏ព្រះធម៌នៅមានរសជាតិតែមួយគត់រសជាតិនោះគឺរសជាតិនៃការរំដោះខ្លួនផុតអំពីសេចក្តីទុក្ខការសម្រេចពន្លឺត្រាស់ដឹងប្រសិនបើការព្រៀនប្រដៅមិននាំទៅរកពន្លឺត្រាស់ដឹងទេការព្រៀនប្រដៅនោះក៏មិនមែនជាការព្រៀនប្រដៅពិតប្រាកដឡើយទី7ពាក្យថាសមុទ្រតោងជាប់ដោយផ្កាថ្មគុជខ្យងនិងត្បូងមានតម្លៃជាច្រើននោះចំពោះព្រះធម៌វិញក៏តោងជាប់ដោយការទូមានដ៏មានកម្រិតនិងតម្លៃខ្ពស់បំផុតដែរដូចជាចតរារិយសច្ចៈអដ្ឋង្គិកមគ្គនិវរណធម៌5និងពោឈង្គៈ7ជាដើមទី8ពាក្យថាសមុទ្រផ្ដល់ជំរកដ៏សុខសាន្តដល់សត្វលោករាប់ពាន់មុខទោះបីជាសត្វនោះតូចប៉ុនក្របខ្សាច់ឬប្រវែងរាប់រយម៉ែត្រក៏ដោយចំពោះព្រះធម៌វិញក៏បានផ្ដល់ជំរកដល់មនុស្សរាប់មិនអស់ទោះបីជាក្មេងតូចមួយឬក៏មនុស្សអស្ចារ្យដូចជាព្រះពោធិសត្វក៏ដោយមានសិស្សយ៉ាងច្រើនរាប់មិនអស់របស់ព្រះធម៌ដែលបានសម្រេចនៅចក្ខុផលសោតាបត្តិផលអនាគាមិផលនិងអរហត្តផលប្រណន្នសម្លឹងមើលព្រះភ័ក្រព្រះមានព្រះភ័ក្រហើយក៏មានព្រះថេរដីកាថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គជាមេដឹកនាំសាសនាផងនិងជាកវីមួយរូបដ៏ជំនាញផងព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាជាអ្នកប្រាជ្ញខ្វល់ខ្វាយក្នុងឈានត្រេកអរក្នុងធម៌ដែលចូលទៅស្ងប់រងាប់ដោយអំណាចនេបខមៈពួកទេវតានិងមនុស្សទាំងឡាយតែងតែស្រឡាញ់រាប់អានចំពោះព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គនោះថាជាអ្នកមានសតិព្រះធម្មបទពុទ្ធវគ្គទី14ចប់ជំពូកទី63